ដែលបានបង្ហាញថាកីឡាករប្រដាល់២រូបដែលនឹងបង្ហាញខ្លួននៅក្នុងការប្រកួតកម្ពុជាឡាវបានយេថាពួកគេបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការប្រកួតនោះនិងសម្រាប់គូបដិបៈរបស់ពួកគេនៅថ្ងៃទី9ខែវិច្ឆិកាផេឌីខាសុនប្រម៉ូសិននិងស៊ីធីអិននឹងបង្ហាញនៅការប្រកួតកីឡាប្រដាល់លើកដំបូងមួយធ្លាប់មានរវាងកម្ពុជានិងឡាវ ខណៈដែលជើងឯកពិភពលោកISKA វ៉ាន់វីវ៉ានិងជើងឯកជាតិកម្ពុជាកីឡាករឡៅស៊ីណាកំពុងត្រូវបានផ្សព្វផ្សាយជាកីឡាករសំខាន់នោះកីឡាប្រដាល់ក្នុងស្រុកក៏នឹងបង្ហាញមុខចាប់គូគ្នាប្រដាល់តាមរយៈការផ្សព្វផ្សាយនោះដែរកីឡាករនុនវិចិត្រមកពីក្លឹបប្រដាល់ក្រសួងមហាផ្ទៃដែលជាប្អូនប្រុសរបស់កីឡាករជើងឯកនុនសូរិយាបានដឹងថារូបគេបានត្រៀមខ្លួនរួចរាល់ហើយដើម្បីប្រកួតក្នុងនាមជាកីឡាករប្រដាល់អាជីពនារីត្រីនោះ ថ្ងៃបើកការប្រកួតរវាងកម្ពុជាឡាវខ្ញុំក៏ប្រកួតជាមួយកីឡាករសួងសវណ្ណថាដែរហើយខ្ញុំនឹងខិតខំប្រឹងប្រែងប្រកួតឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំដើម្បីឲ្យទស្សនិកជនពេញចិត្តព្រោះថ្ងៃនោះជាថ្ងៃពិសេសរបស់ខ្ញុំស្របពេលជាមួយគ្នានេះដែរគូប្រកួតរបស់វិចិត្រគឺកីឡាករសួងសវណ្ណាមកពីក្លឹបប្រដាល់ក្រសួងការពារជាតិបានយល់ថាគ្រប់ការប្រកួតទាំងអស់មានលក្ខណៈដូចគ្នាទេហើយគេបានត្រៀមខ្លួនរួចរា
កីឡាករនួនវិចិត្រខ្ញុំមិនខ្លាចទេនួនវិចិត្រព្រោះខ្ញុំធ្លាប់ប៉ះគេចំនួន2 3ដងមកហើយហើយខ្ញុំនឹងខប់ខំប្រឹងប្រែងប្រកួតអស់ពីសមត្ថភាពដើម្បីឲ្យទស្សនិកជនគាំទ្ររូបខ្ញុំហើយមិនឲ្យចាញ់គូមិត្តភាពអន្តរជាតិឡើយការប្រកួតកីឡាប្រដាល់រវាងកម្ពុជានិងឡាវនាំមកជូនលោកអ្នកដាវ Peddy Carson Promotion សហការជាមួយនឹង CTN និងឧបត្ថម្ភកម្មវិធីដោយ Selcard ស្រាប់ផែនដី Protect បាកានិងស្ថាគារ Cambodia ណា